បាទសួស្តីអ្នកនរនេះថ្ងៃនេះខ្ញុំចង់ប្រាប់ពីរបៀបប្រើប្រាស់ទូរស័ព្ទកុំឲ្យឆាប់ខូច screen បានន័យថាវាសឹក screen តាមកន្លែងណាឬក៏វាអាចថត screen តាមកន្លែងបាទអញ្ចឹងជាដំបូងយើងទៅបើកសោវាសិនហើយខ្ញុំប្រាប់តាមក្រោយណាបាទបើកសោវាហើយវិធីងាយគឺអ្នកនរនេះប្រហែលជាអាសាប្រើជាងគេ Telegram បាទនេះ Telegram បាទ Telegram អញ្ចឹងណានៅកន្លែងហ្នឹងមួយ Facebook បាទ Facebook នៅកន្លែងនេះមួយអញ្ចឹងណាហើយនឹង Messenger ទីហោណាបាទទីហោឲ្យច្បាស់តែម្ដង Messenger នៅកន្លែងនេះហើយនឹង Instagram IG YouTube អញ្ចឹងយូរទូទៅអ្នកនរនេះអាចអាសាប្រើជាងគេ YouTube Facebook Messenger ឬក៏ TikTok អីអញ្ចឹងទៅអញ្ចឹងវានៅកន្លែង screen កន្លែងនេះបាទវានៅ screen កន្លែងហ្នឹងណាយើងនៅនឹងរហូតយើងអត់ដែលដូរវាអញ្ចឹងយើងคลิกអាហ្នឹងរហូតคลิกតិច Facebook យើងបើកមើលរហូត scroll បើកមើលរហូតហ្នឹងឃើញទេបើកមើលរហូតចឹងឃើញទេបាទយើងបើកមើលរហូតបើកអីចឹងទៅអញ្ចឹងដើម្បីកុំឲ្យអាសាយើងហ្នឹងចេះคลิกកន្លែងហ្នឹងតិចคลิกកន្លែងហ្នឹងតិចคลิกកន្លែងហ្នឹងអញ្ចឹងណាអញ្ចឹងយើងមូវាយើងអាហ្នឹងចំពោះគេហៅiPhone បាទចំពោះ iPhone ទូរស័ព្ទ iPhone ឬក៏ប្រើ iOS យើងអាចคลิกលើវាហ្នឹងបាទយើងអាចคลิกលើវាណាហើយទីហោបាទคลิกលើវាជាមួយមកហើយយើងមូបាទយើងមូនេះឃើញទេយើងមូមកកន្លែងនេះវិញមកបាទយើងមូមកកន្លែងហ្នឹងឃើញទេបាទហើយលេខ Telegram ជួនអីវានៅហ្នឹងវាដូរមកនេះវិញឃើញទេបាទឃើញទេវាចេញញ៉ាំអញ្ចឹងឥឡូវយើងចង់ដូរណាទៀត Messenger វានៅហ្នឹងយើងអាសាคลิกទៅហ្នឹងបាទคลิกទៅហ្នឹងរហូតវាហ្នឹងយើងអាចមូមកនេះមកបាទមកនេះមកនេះបាទបែរគ្នានេះមកអញ្ចឹងបានបែរគ្នានេះស្រួលណា YouTube ក៏ដូរ Instagram ក៏ដូរដែរអញ្ចឹងយើងអាចធីកកន្លែងផ្សេងបាននៅវាងាយអត់ងាយខូចនេះណាយើងបើកចេះវិញមកបានធម្មតាអញ្ចឹងងាយបើសិនជាយើងអត់ដូរទេទីហោ Messenger คลิกទៅ Messenger คลิกរហូតអញ្ចឹងអា screen កន្លែងហ្នឹងយូរទៅវាក៏ពិតវាអាចឆាប់ខូច screen កន្លែងហ្នឹងឬក៏វាសកត់យូររហូតទៅយើងคลิกយើងគិតទៅคลิกខ្លួនមួយថ្ងៃយើងคลิกមួយដងបាទមើលរហូត Facebook អីយើងមួយថ្ងៃយើងคลิกមួយដងយើងមើលរហូតចឹងហ្នឹងអញ្ចឹងយើងคลิกវារហូត TikTok អីគ្នាបាទ TikTok អីហ្នឹងយើងคลิกវាមើលរហូតចឹងបាទអញ្ចឹងខ្ញុំប្រាប់ក្បួនប៉ុណ្ណឹងចុះបាទសម្រាប់ងាយស្រួលថែរក្សាទូរស័ព្ទពីព្រោះខ្ញុំទាំងម៉ូតូទាំងឡានទាំងទូរស័ព្ទគឺខ្ញុំថែណាខ្ញុំប្រើហូរវិធីសាស្ត្ររបៀបថែបាទអញ្ចឹងសូមអរគុណខ្ញុំជូនប៉ុណ្ណឹងហើយមានអីផ្សេងទៀតចាំខ្ញុំអាប់ដេតជូនតាមក្រោយបាទអរគុណច្រើន